បាទពាក់ព័ន្ធជាមួយនឹងតំណែងកសិកម្មនៅក្នុងប្រទេសកម្ពុជានេះមានរបាយការណ៍របស់ធនាគារពិភពលោកបានបង្ហើបនៅក្នុងពេលថ្មីៗនេះថាប្រទេសកម្ពុជាយើងគឺបាននាំចេញនៅផលិតផលកសិកម្មគឺពិតជាមានការកើនឡើងគួរឲ្យកត់សម្គាល់ហើយស្ថាប័នហិរញ្ញវត្ថុពិភពលោកមួយនេះបាននិយាយថាការនាំចេញនៅផលិតផលកសិផលកម្ពុជាគឺកើនឡើងដោយមានតម្លៃដល់ទៅ4000លានដុល្លារសហរដ្ឋអាមេរិកនៅក្នុងឆ្នាំ2023ហើយនៅក្នុងត្រីមាសទី1នៃឆ្នាំ2024នេះវិញគឺការនាំចេញបានកើនឡើងដល់ទៅជាង 28% ដោយមានតម្លៃដល់ទៅជាង 1,000 លានដុល្លារសហរដ្ឋអាមេរិកហើយទំនិញដែលមានការនាំចេញដូចជាកសិផលនេះគឺប្រភពរបស់ធនាគារពិភពលោកនេះក៏បានលើកឡើងផងដែរថាកសិផលដែលជាប្រពៃណីនៃការនាំចេញនេះគឺមានអង្ករមានដំឡូងមានកៅស៊ូហើយនឹងមានផលិតផលឈើជាដើមយោងទៅតាមប្រភពដដែលនេះបានលើកឡើងថាការនាំចេញដំឡូងមីគឺមានទំហំធំជាងគេនៅក្នុងចំណោមផលិតផលកសិផលដែលនាំចេញទៅក្រៅប្រទេសនោះគឺដំឡូងមីមានទំហំទឹកលុយដល់ទៅ422លានដុល្លារសហរដ្ឋអាមេរិកគឺស្មើនឹងជាង 33% ហើយទៅលើផលិតផលកៅស៊ូគឺមានតម្លៃដែលមានការនាំចេញដល់ទៅជាង274លានដុល្លារសហរដ្ឋអាមេរិកហើយស្មើនឹង 21% ផលិតផលទី3នោះគឺអង្ករមានប្រមាណជា134លានដុល្លារសហរដ្ឋអាមេរិកគឺស្មើនឹង 11% ហើយក្រៅពីនោះគឺមានគ្រាប់ស្វាយចន្ទីមានពោតមានសណ្ដែកមានស្ករមានចេកហើយនឹងគ្រឿងសង្ហារឹមហើយនឹងស្វាយហើយនឹងផលិតផលមួយចំនួនទៀតបាទនេះគឺជាព័ត៌មានដែលមើលទៅព័ត៌មានដែលគួរឲ្យមានការសាទរខ្លាំងណាស់ដោយប្រទេសកម្ពុជានេះយើងគិតថាជាជននៅខាងក្នុងប្រទេសមួយចំនួនក៏បានលើកឡើងថាកសិផលដែលជាកសិកម្មរបស់កម្ពុជានេះគឺធ្វើបានហើយប៉ុន្តែពិបាកក្នុងការរកទីផ្សារដែលខ្លះមានការត្អូញថាចការរបស់ពួកគាត់លក់មិនសូវចេញអីជាដើមប៉ុន្តែបើយោងទៅតាមរបាយការណ៍របស់ធនាគារពិភពលោកបានបង្ហើបថាការពិតទៅកម្ពុជាយើងគឺនាំចេញនៅកសិផលកសិកម្មនេះកាលពីឆ្នាំ2023គឺមានដល់ទៅជាង4000លានដុល្លារសហរដ្ឋអាមេរិកឯណោះដូច្នេះជាចំនួនមួយច្រើនគួរសមប៉ុន្តែបើប្រៀបធៀបជាមួយនឹងបណ្ដាប្រទេសជិតខាងគឺយើងនៅក្នុងកម្រិតមួយទៀតនៅឡាយនោះទេហើយដោយឡែកនៅក្នុងត្រីមាសទី1មានន័យថា3ខែដើមឆ្នាំ2024នេះគឺចំណូលអំពីការនាំចេញទៅលើផ្នែកកសិផលរបស់កម្ពុជាយើងនេះគឺមានជាង1000លានដុល្លារសហរដ្ឋអាមេរិកហើយក៏គេប៉ាន់ស្មានថាបើសិនជាតួលេខនេះវាមានការថេរគឺវាមិនខុសអំពីការនាំចេញកាលពីឆ្នាំ2023អនុទេគឺថានៅរយៈពេល3ខែមានការចេញរបាយការណ៍ម្ដងអញ្ចឹង3ខែហ្នឹងវាជាង1000លានដុល្លារសហរដ្ឋអាមេរិកហើយបើសិនជា3ខែ4ដងវាមួយឆ្នាំវាអាចនៅក្នុងខ្ទង់ប្រហែលជាជាង4000លានដុល្លារសហរដ្ឋអាមេរិកហាក់ប្រហែលទៅនឹងឆ្នាំ2023ដែរនៅក្នុងបញ្ហានេះអពិតទៅយើងមើលសំណួរចោតសួរថាតើផលិតផលអីខ្លះដែលនាំចេញហ្នឹងពីព្រោះថាសុខខ្មែរយើងខាងកសិករអីគាត់ធ្ងោខ្លាំង
គាត់ថាដាំបន្លែដាំរបស់របរមួយចំនួនលក់អត់ចេញឥឡូវនេះយើងមើលឃើញថាអ្វីដែលនាំចេញដែលមានទំហំធំធំនោះគឺមានដំឡូងមីមានកៅស៊ូមានអង្ករហើយនឹងគ្រាប់ស្វាយចន្ទីអីជាដើមប៉ុន្តែនេះគ្រាន់តែជាផលិតផលបន្ទាប់បន្សំតែប៉ុណ្ណោះហើយអ្វីដែលប្រជាជនបានលើកឡើងដូចជាការដាំម្លឹកដាំរបស់របរតាមចការផ្សេងផ្សេងទៀតនោះគឺដូចជាស្វាយដូចជាអីនោះគឺដូចជាมันមាននៅក្នុងរបាយការណ៍របស់អង្គការពិភពលោកដែលចាត់ទុកថាជាទំហំធំហើយក្នុងនោះដូចជាទុរេនអីជាដើមដូចជាប្រទេសជិតខាងហ្នឹងក៏មានការនាំចេញទុរេននឹងខ្លាំងដែរហើយកម្ពុជាយើងនេះក៏មានការដាំទុរេននេះក៏មិនធម្មតាដែរហើយពាក់ព័ន្ធនឹងចំណុចទាំងអស់នេះខាងមន្ត្រីអ្នកនាំពាក្យខាងក្រសួងកសិកម្មធ្លាប់លើកហើយថាបងប្អូនប្រជាជនយើងឬក៏កសិករយើងមួយចំនួនដែលដាំហើយមិនសូវលក់ចេញនោះគឺដោយសារថាពួកគាត់ដាំដោយចិត្តឯងមិនមានការណែនាំអំពីខាងមន្ត្រីជំនាញឬក៏ខាងក្រសួងអីជាដើមហើយតាមនឹងច្រើនតែដំណាំដែលមិនមែនជាយុទ្ធសាស្ត្រអញ្ចឹងហើយដូចជាដំណាំយុទ្ធសាស្ត្រហ្នឹងដូចជាយើងរៀបរាប់ហើយគេថាមានពោតមានសណ្តែកមានអង្ករមានកៅស៊ូដំឡូងមីអីជាដើមនេះគឺជាអ្វីដែលគេហៅថាដំណាំយុទ្ធសាស្ត្រប៉ុន្តែអ្វីដែលគាត់ដាំភាគច្រើនគាត់មិនសូវដឹងអំពីទីផ្សារក៏ធ្វើឲ្យជន់ជោរហើយក៏ច្រើនតែលក់ចេញទៅតាមប្រទេសជិតខាងដូចជាផ្លែមៀនដូចជាទុរេនអីជាដើមហើយបើសិនជាប្រទេសជិតខាងហ្នឹងគាត់ចាល់ឬក៏គាត់វាយតម្លៃឲ្យធ្លាក់ចុះនេះគឺជាបញ្ហាមួយដែលធ្វើឲ្យគាត់លំបាកនៅក្នុងការលក់ទៅលើផលិតផលរបស់គាត់ហើយនៅក្នុងសេចក្តីរាយការណ៍នេះគេមិនបានបង្ហាញពីសេចក្តីណែនាំផ្សេងផ្សេងដែលតម្រូវឲ្យប្រជាជនកម្ពុជាឬក៏អ្នកចំការរបស់កម្ពុជានឹងផលិតទៅលើកសិផលបែបណាឲ្យត្រូវទៅតាមទីផ្សារដែលកំពុងតែមានការនាំចេញនេះគួរតែតាក់ទងទៅខាងកសិកម្មឬក៏ខាងក្រសួងពាណិជ្ជកម្មឬក៏ខាងសហគមន៍របស់ខ្លួនដើម្បីចងក្រងគ្នាបង្កើនទៅជាផែនការមួយដើម្បីធ្វើការដាំដុះឲ្យវាមានលក្ខណៈកសិផលឬក៏ដំណាំកសិកម្មណាដែលអាចនាំចេញទៅក្រៅប្រទេសបានប្រកបទៅដោយគុណភាពប្រកបទៅដោយសុវត្ថិភាពនឹងតម្លៃដែលអាចធ្វើឲ្យពួកគាត់នឹងអាចពង្រីកទៅលើវិស័យកសិកម្មនេះបាន